មានប្រចាំពេញវងត្រូវនឹងថ្ងៃនៃសាវកសន្និបាតរបស់ព្រះសក្យមុនីអរហន្តសម្មាសម្ពុទ្ធជាបរមគ្រូនៃយើងសាវកសន្និបាតនេះប្រកបដោយអស់4ជាថ្ងៃពេញបរមីនៃខែនេះមានប្រចាំចរចូលមាឃនខត្តរិទ្ធនេះជាអង្គទី1ព្រះភិក្ខុសង្ឃមានចំនួន1250អង្គអត់មានអ្នកណានិមន្តឬហាត់ទេគ្នាសោះឡើយក៏ស្រាប់តែមកប្រជុំគ្នាក្នុងសំណាក់នៃព្រះបរមសាសនានាវត្តនៃវត្តកលំតនវាបស្ថានក្នុងក្រុងរាជគិរីអ្នកភរដ្ឋនាវេលាថ្ងៃនេះនេះជាអង្គទី2ព្រះភិក្ខុសង្ឃទាំង1250អង្គនោះសុទ្ធតែជាអេហិភិក្ខុដូចគ្នាទាំងអស់នេះជាអង្គទី3ភិក្ខុសង្ឃទាំង1200អង្គនោះសុទ្ធតែជាព្រះបៃណាស្របទាំងអស់នេះជាអង្គទី4ព្រះកតញ្ញូពុទ្ធទ្រង់ត្រាស់សម្ដែងនៅអវាទបាតិមាក្នុងទីប្រជុំនៃភិក្ខុសង្ឃការប្រជុំសាវកបែបនេះហៅថាចតុរង្គសន្និបាតគឺការប្រជុំប្រកបដោយអង្គ4ក្នុងពុទ្ធកាលនៃព្រះសក្យមុនីបរមគ្រូនៃយើងមានតែម្ដងប៉ុណ្ណោះមួយវិញទៀតការដែលព្រះបរមសាស្តាទ្រង់មានប្រជញ្ញបើគិតតាមឈ្មោះខែនៅខ្វះ4ខែបើគិតតាមចំនួនថ្ងៃនៅខ្វះ88ថ្ងៃទៀតនឹងគម្រប់80ព្រះវស្សាគតព្រះអង្គទ្រង់កំណត់នៅព្រះជន្មាវិសង្ខាថាមនាលភិក្ខុទាំងឡាយគិតពីថ្ងៃនេះទៅនៅខ្វះតែ3ខែទៀតទេតថាគតនឹងរំលឹកធម្មចូលទៅកាន់ព្រះនិព្វានហើយការកំណត់ជន្មាវិនេះនៅថ្ងៃ15កើតខែនេះដែលជាទិដ្ឋិនៃឧបលក្ខិតសម័យមួយដែលឧត្តមឧត្តមក្នុងព្រះពុទ្ធសាសនានេះជាថ្ងៃសម្រាប់ពុទ្ធមានិកជនទាំងបព្វជិតទាំងកុហកបានមកប្រជុំគ្នាធ្វើសក្ការៈបូជាចំពោះព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រមទាំងពធជាព្រះបរមពុទ្ធោវាទនិងព្រះអរិយសង្ឃជាសង្ឃសាវករបស់ព្រះអង្គឥឡូវនេះយើងទាំងអស់គ្នាជាពុទ្ធមានិកជនបានមកប្រជុំគ្នារៀបគ្រឿងសក្ការៈបូជាមានជាធូបជាផ្កាជាដើមក្នុងទីនេះដែលមានព្រះពុទ្ធរូបក្នុងព្រះអង្គគង់ជាប្រធានហាក់ដូចជាព្រះបរមសាស្តាទ្រង់ស្ដេចបង្គំក្នុងទីចំពោះមុខនៃយើងទាំងអស់គ្នាយើងខ្ញុំព្រះអង្គសូមថ្វាយនូវគ្រឿងសក្ការៈបូជានេះចំពោះព្រះសម្មាសម្ពុទ្ធអង្គម្ចាស់ព្រមទាំងព្រះធម៌ព្រះអរិយសង្ឃជាប្រតនត្រ័យដោយសេចក្តីគោរពបបិទ្ធព្រះសក្យមុនីជាបរមគ្រូព្រះអង្គជាពោធិរហបុគ្គលរបស់ទេវតានិងមនុស្សក្នុងលោកអត់មានបុគ្គលណាមួយប្រៀបផ្ទឹមស្មើនឹងព្រះអង្គបានឡើយទោះបីព្រះអង្គដែលទានបាត់តែរូបប្រកាយអស់កាលយូរវែងទៅហើយក៏ពិតមែនក៏ប៉ុន្តែទ្រង់បានបដិស្ថាននៅព្រះវិសុទ្ធោវាទគឺព្រះធម៌ព្រះវិន័យដ៏បរិសុទ្ធទុកជាតំណាងព្រះអង្គទាំងព្រះគុណរបស់ព្រះអង្គនៅមានប្រកបសូម្បីព្រះដែលមានបុណ្យជាព្រះបរមសាស្តាទ្រង់ប្រមេត្តាទទួលនូវគ្រឿងសក្ការៈបូជារបស់យើងខ្ញុំព្រះអង្គទាំងអស់តែបានរៀបចំថ្វាយទុកក្នុងទីនេះដើម្បីជាផល្លានុសង្ឃឲ្យយើងខ្ញុំព្រះអង្គបានប្រកបដោយអត្ថមនីផលវិបុលសុខនិងសេចក្តីចម្រើនដល់ទូលំទូលាយអស់កាលជាអង្វែងទៅ សាធុសាធុ សូមឲ្យយើងតាំងចិត្តពីគ្រឿងសក្ការៈបូជាទាំងឡាយចំពោះនេះបូជានោះតទៅអច្ចយ៉ាងហន្តោ យ៉ាងអន្តោ ពុទ្ធបណ្ណម័យសម្បតោមេភនខតេនៈយតោខនចន្ទោអោតេតតិហេអរហត្តាសម្មាសម្ពុទ្ធោ សម្ពុទ្ធោ វេលវនេកលន្តកានិវាពេអ្នកកបណ្ណមយ៉ាងវន្តមានអ្នកសច្ចាយាយៈ ចតុរង្គេសាវកាសន្បាតេអវាចបតិមោខੰបតិសេវាវិសុទ្ធោអោតតាំងអាកាសេសព្ពេសੰបៃណាតវានੰយេយៈអន្តតេលក្សានੰពិខុសត្តានੰអដ្ឋយាបណៈអមហាកាំងលោកនីយកោបាវាលចេតយេសតោសម្បជាណោអតីតយារតកាលេអេតោតនੰលាតានੰអច្ចយេនៈតថាកតោបរិណព្យាយិនាមៃតេអាយុសង្ខារੰអោសច្ចੰអោសច្ចេវាចបណៈភូមិបាឡោអហោតេតេនហេមយំទានិទិមੰលាកបណ្ណម័យអ្នកអត្តសម័យយ៉ាងយៈអន្តាកាលតតិតាំងសម្បតាតស្សាសន្តាំងអនុស្សរនីលានិភៈសមាចតារតនតយសាទិមេហេទីបទុបាទិតការេហេអភិពោជេញាអាទនោភន្ទេចេកវិសាវកសង្ឃោសុចេរាបរិណិបតោពេអិមេសការេបតិកនហន្តោអមហាតាំងទីរតាំងអហាយៈហេតាយៈសង្ខាយៈបងពិតលោកទាំងឡាយដល់ចម្រើនហើយថ្ងៃនេះជាថ្ងៃវិកបណ្ណមីមកដល់ព្រមហើយដោយមានលក្ខតរិទ្ធមានប្រចាំពេញវងប្រកបសេចក្តីពិតថាក្នុងកាលព្រះអរហន្តសម្មាសម្ពុទ្ធទ្រង់គង់ប្រថាប់នៅឡើយនៅវត្តវេលវ័នបលំតនិយាបស្ថានសម្ដែងអវាទបាតុមោធ្វើនៅវិសុទ្ធអបោសតចំពោះភិក្ខុសង្ឃ1250អង្គសត្វតតែជាប្រខៃណាស្របទាំងអស់ក្នុងទីប្រជុំនៃសាវកប្រកបដោយអង្គ4វេលារសៀលថ្ងៃពេញបរមីនៃខែនេះនោះមួយវិញទៀតដាច់ទៅលោកនាថព្រះអង្គម្ចាស់នៃយើងគង់ប្រថាប់នៅក្នុងបាវានៃចេតិយទ្រង់មានសតិសម្បញ្ញៈដាក់ចុងនៅប្រជជនមាយុសង្ខាថាកន្លងទៅ3ខែទៀតរាប់ចាប់ពីថ្ងៃនេះទៅតថាគតនិងបរិនិព្វានក្នុងគម្រប់80ឆ្នាំគតលោកទ្រង់ដាក់ប្រជជននាយុសង្ខាហើយបកាជាតិ ញាប់ញ័រដល់ផែនដីព្រោះហេតុនោះឥឡូវនេះយើងខ្ញុំទាំងឡាយដើរដល់ថ្ងៃនេះតបនអមីហើយជាអ្នកអត្តសម័យប្រហែលដូចនេះអ្នកអត្តរិទ្ធក្នុងកាលនេះក៏លិចដល់នៅកាលទាំងពីរនោះបងព្រះមនីប្រពាគេមកប្រជុំគ្នាក្នុងទីនេះធ្វើនៅការបូជាព្រះរតនត្រ័យដោយគ្រឿងសក្ការៈបូជាទាំងឡាយមានធាតុធូបកាពីជាដើមនេះបបិទ្ធព្រះមានពភាព្រមទាំងប្រសង្ឃសាវកសូម្បីព្រះនិព្វានទៅហើយជាយូរអង្វែងសូមទទួលនៅគ្រឿងសក្ការៈទាំងឡាយនេះដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខដល់យើងខ្ញុំទាំងឡាយអស់កាលជាអង្វែងទៅវងសូមអនុមោទនាតាំងចិត្តបូជានៃគ្រឿងប្រជុំជាលាគ្រឿងសក្ការៈបូជាទាំងឡាយចំពោះគុណនៃព្រះរាមាភិគ្រប់អង្គគ្រប់គ្នាសូមអនុមោទនាសូមអនុមោទនាបូជានៃគ្រឿងសក្ការៈបូជាទាំងឡាយចំពោះនៃព្រះធម៌ដែលជាព្រះវិសុទ្ធវិទ្យារបស់ព្រះរាមាភិគ្រប់អង្គគ្រប់គ្នាសូមអនុមោទនាអនុមោទនាបូជាចំពោះនៅគ្រឿងសក្ការៈបូជាទាំងឡាយចំពោះគុណនៃព្រះអរិយសង្ឃសង្ឃសាវកនៃព្រះរាមាភិនិងសមត្ថសង្ឃសង្ឃសាវកនៃព្រះរាមាភិគ្រប់អង្គគ្រប់គ្នាសូមអនុមោទនា